រដ្ឋាភិបាលយោធានៃប្រទេសភូមាបានបញ្ជាក់ជូនដំណឹងមកកាន់ប្រទេសកម្ពុជាដែលជាប្រទេសម្ចាស់ផ្ទះនៅក្នុងកិច្ចប្រជុំរយៈពេល2ថ្ងៃជាកិច្ចប្រជុំកំពូលរវាងមេដឹកនាំអាស៊ីអឺរ៉ុបថាខ្លួននឹងមិនចូលរួមនៅក្នុងកិច្ចប្រជុំនេះនោះទេដែលកិច្ចប្រជុំនេះនឹងត្រូវធ្វើឡើងនៅថ្ងៃទី25វិច្ឆិកាតទៅតាមលក្ខណៈអនឡាញនេះបើតាមប្រភពអាស៊ានបានឲ្យដឹងនៅថ្ងៃពុធទី24វិច្ឆិកាចុះផ្សាយដោយសារព័ត៌មានបានខកប៉ុស្តិ៍ប្រភពនោះបានឲ្យដឹងទៀតថាភូមិគឺនៃរបបសឹកបានប្រាប់ជាមុនថាខ្លួនអាចត្រឹមបញ្ជូននៅអ្នកតំណាងមិនមែននយោបាយទៅកាន់ការចូលរួមនៅក្នុងកិច្ចប្រជុំអាស៊ីអឺរ៉ុបឬអេសឹមបន្ទាប់ពីសមាគមអាស៊ានបានដកមេដឹកនាំមីនអ៊ុងឡាំងរបស់ខ្លួននៅក្នុងកិច្ចប្រជុំរបស់អាស៊ានរួចទៅហើយក្រោយចលាចលនយោបាយដោយអំពើរដ្ឋប្រហារភូមាក៏បានតបថាខ្លួនអាចត្រឹមតែបញ្ជូននៅក្រុមបច្ចេកទេសដើម្បីទៅអង្កេតការពិភាក្សានៅក្នុងករណីនៃកិច្ចប្រជុំនោះនេះគឺជាលើកទី3ហើយនៅក្នុងតែប៉ុន្មានសប្តាហ៍តែប៉ុណ្ណោះដែលភូមាធ្វើពហិការមិនចូលនៅក្នុងកិច្ចប្រជុំកំពូលដែលពាក់ព័ន្ធជាមួយអាស៊ានតែខ្លះគេលើកឡើងថាវាក៏ជាលើកទី3ដែលអាស៊ាននិងប្រទេសរជិតខាងរបងភូមានៅក្នុងតំបន់មិនឲ្យភូមានៃរបបសឹកចូលរួមនៅក្នុងកិច្ចប្រជុំណានោះទេរួមតាំងពីកិច្ចប្រជុំកម្ពុជាកាលពីខែតុលាដែលរៀបចំដោយប្រ៊ុយណេក៏ដូចជាកិច្ចប្រជុំអាស៊ានបូកនឹងប្រទេសនានាដែលនៅក្នុងនោះគឺអាស៊ានបូកចិនដោយសារចិនដាក់សំណើសុំឲ្យអាស៊ានជួយឲ្យមានអង្គឡាំងអាចចូលរួមនៅក្នុងកិច្ចប្រជុំជាមួយនឹងខ្លួនផងប្រទេស4ដែលមានសម្ដែងធំនៅក្នុងអាស៊ានបានប្រកែកមិនអនុញ្ញាតការប្រជុំនោះបានប្រព្រឹត្តរួចហើយកាលពីដើមសប្តាហ៍នេះការប្រព្រឹត្តរំជាលក្ខណៈអន្តរជាតិបានបន្លឺឡើងបន្ទាប់ពីរបបយោធាបានរឹបអូសយកអំណាចពីរដ្ឋាភិបាលជាប់ឆ្នោតនៃគណៈបក្សលោកស្រីអង្សាស៊ូជីកាលពីខែកុម្ភៈមកហើយធ្វើឲ្យមានការបង្ក្រាបជាខ្លាំងលើក្រុមបាតុករសមាជិកមួយចំនួននៃអាស៊ានបានដាក់ការស្ដីបន្ទោសជាខ្លាំងទៅកាន់របបយោធាចំពោះកិច្ចការដែលមិនសហការជាមួយនឹងកិច្ចខិតខំប្រឹងប្រែងអាស៊ានដើម្បីជួយសម្រួលនៅទំនាក់ទំនងកិច្ចសន្ធិសញ្ញារវាងគូភាគីចំនួនទាំងឡាយគួរឲ្យកត់សម្គាល់ថាអេសឹមមិនមានទំនាក់ទំនងអ្វីជាមួយនឹងកិច្ចប្រជុំអាស៊ាននោះទេក៏ប៉ុន្តែអេសឹមគឺជាកិច្ចប្រជុំមួយដែលមានបណ្ដាប្រទេសរបស់អាស៊ានទាំងអស់ចូលរួមហើយគឺជាកិច្ចប្រជុំដែលមាន51ប្រទេសមកពីទាំងអឺរ៉ុបនិងអាស៊ីដែល30មកពីអឺរ៉ុបនិង21មកពីអាស៊ីវាតំណាងឲ្យ 60% នៃប្រជាជនទាំងអស់នៃសកលលោកហើយនៃប្រទេសចំនួន51នេះនេះបើគិតទៅតាមភាគរយហើយនឹងកម្លាំងសេដ្ឋកិច្ចនិងការវិនិយោគអន្តរជាតិផងដែរកិច្ចប្រជុំអេសឹមនេះគឺជាកិច្ចប្រជុំលើកទី13ហើយហើយវានឹងធ្វើឡើងនៅថ្ងៃនេះនៅឯរាជធានីភ្នំពេញនៃព្រះរាជាណាចក្រកម្ពុជាវាគឺជាវេទិកាដែលធ្វើឡើង2ឆ្នាំម្ដងហើយមានគោលបំណងនៅក្នុងការបង្កើនកិច្ចសហប្រតិបត្តិការទាំងផ្នែកនយោបាយនិងផ្នែកសេដ្ឋកិច្ចរវាងបណ្ដាប្រទេសនានាខណៈដែលមេដឹកនាំមកពីអឺរ៉ុបនិងអាស៊ីនឹងត្រូវចូលរួមនៅក្នុងសន្និសីទរយៈពេល2ថ្ងៃនេះដែលសន្និសីទនោះត្រូវបានគេដឹងថាផ្ដោតលើបញ្ហាសំខាន់ៗរបស់ពិភពលោកជាច្រើនដែលមានដូចជាបញ្ហាអាកាសធាតុទំនងជាច្រើនផងដែរហើយវាអាចឡើងកម្ដៅនៃកិច្ចពិភាក្សានិងដែលពាក់ព័ន្ធជាមួយនឹងយុទ្ធសាស្ត្រ Indo-Pacific ចិននិងសហភាពអឺរ៉ុបបើទោះបីជាសហភាពអឺរ៉ុបនិងចិនមានមូលដ្ឋានជាមួយគ្នានៃកិច្ចព្រមព្រៀងទូលំទូលាយដែលកំពុងតែធ្វើការព្រៀងចុងក្រោយឲ្យបានសម្រេចលើការវិនិយោគនិងសមរភាពសកម្មភាពមួយចំនួនដើម្បីបង្កើតអនាគតការធានាធម្មពលក៏ដោយក្តីវេទិកាមួយនេះនឹងធ្វើឲ្យគូភាគីទាំងពីរនឹងត្រូវសម្លឹងជជែកគ្នាឲ្យខ្លាំងលើបញ្ហានេះហើយវាគឺជាវេទិកាមួយផងដែរដែលនឹងជំរុញឲ្យគេមើលឃើញអំពីអនាគតអេសឹមក្នុងរយៈពេលខ្លីនិងមធ្យមនៅទីនោះគេរំពឹងថាចិននឹងប្រឹងប្រែងដើម្បីយកឱកាសនៃទំនាក់ទំនងជាមួយនឹងកម្ពុជាដោយបង្កើននៅការនាំចូលនៅផលិតផលវត្ថុធាតុដើមរបស់កម្ពុជាហើយនឹងជំរុញនៅកិច្ចធានាច្រើនទៀតលើការវិនិយោគសេរីលើពីទំនាក់ទំនងរវាងក្រុងប៉េកាំងនិងរាជធានីភ្នំពេញគេក៏អាចយល់ឃើញផងដែរថាអេសឹមនឹងជាវេទិកាគំរូមួយសម្រាប់ចិននៅក្នុងការយកឱកាសដែលកម្ពុជាធ្វើជាប្រធានដើម្បីពង្រឹងទំនាក់ទំនងជាមួយនឹងបណ្ដាប្រទេសដទៃទៀតនៃអាស៊ានក៏ដូចជាក្របខ័ណ្ឌនៅក្នុងការកាត់បន្ថយពន្ធដែលក្រុងប៉េកាំងមានភាពរុញរាសម្រាប់ការវិនិយោគរយៈពេលវែងជាមួយនឹងគំនិតប្រដៅផ្ដើមផ្លូវមួយនិងខ្សែកម្រិតមួយរបស់ពួកគេក៏សម្គាល់លើវិស័យនយោបាយ
ាយវិញអេសឹមក៏អាចនឹងជាឱកាសសម្រាប់ពហុភាគីនិយមផងដែរនៃបណ្ដាទ្វីបទាំងពីរនៃក្នុងពិភពលោកមួយនេះក៏ព្រោះថាការទាមទារឲ្យអនុវត្តនៅពហុភាគីនិយមវាបានកើតឡើងជាយូរណាស់មកហើយនៅក្នុងពេលដែលកំពុងមានចរិតលក្ខណៈនៃល្បែងសង្គ្រាមបុកសមាសូនរវាងក្រុមប្រទេសមហាអំណាចនានាមិនថាឡើយសំបីតបញ្ហាភូមិសាស្ត្រនយោបាយទេវាចាប់ផ្ដើមតាំងពីបញ្ហាអាកាសធាតុបច្ចេកវិទ្យាមកម្លេះយ៉ាងណានៅចំពេលជាមួយគ្នានេះស្រាប់តែអង្គការឃ្លាំមើលសិទ្ធិមនុស្សអន្តរជាតិ Human Rights Watch អំពាវនាវដល់សហភាពអឺរ៉ុបក៏ដូចជារដ្ឋសមាជិកនៅក្នុងតំបន់ឲ្យថ្កោលទោសនៅរដ្ឋាភិបាលម្ចាស់ផ្ទះទៅវិញដែលថាមិនព្រមឲ្យពើដោះស្រាយបញ្ហាសិទ្ធិមនុស្សស្របទៅតាមកាតព្វកិច្ចរបស់ខ្លួនក្រោមច្បាប់អន្តរជាតិដែលនេះគឺជាសេចក្តីថ្លែងការណ៍មួយចេញផ្សាយរបស់អង្គការមួយនេះនៅថ្ងៃទី24ខែវិច្ឆិកាដោយថាសហភាពអឺរ៉ុបនិងរដ្ឋសមាជិកគួរតែលើកយកបញ្ហាសិទ្ធិមនុស្សនិងលទ្ធិប្រជាធិបតេយ្យជារបៀបវារៈស្នូលនៅក្នុងកិច្ចសន្ទនារវាងសហភាពអឺរ៉ុបនិងតំបន់អាស៊ីអាគ្នេយ៍បែបណាក៏ដោយក្តីប្រធានបទពិតនៃអេសឹមឆ្នាំ2021គឺនិយាយអំពីការពង្រឹងពហុភាគីនិយមដើម្បីកំណើនលូតលាស់ទាំងអស់គ្នាហើយនៅក្នុងឆ្នាំនេះអេសឹមនឹងមិនត្រឹមតែដោះស្រាយលើការសះដាឡើងវិញជាសះនៃសេដ្ឋកិច្ចសង្គមនោះទេបន្ទាប់ពីវីរុសកូវីដ-19នៃការរីត្បាតក៏ប៉ុន្តែក៏ជាការភ្ជាប់នូវទំនាក់ទំនងជាមួយគ្នាដោយជំរុញឲ្យមានកំណើនតាក់ទងចំណងរវាងសេដ្ឋកិច្ចនិងសេដ្ឋកិច្ចនិងប្រជាជននិងប្រជាជនផងដែរដល់ឡៃសម្រាប់ការមិនចូលរួមពីបណ្ដាប្រទេសមួយចំនួនដែលនៅក្នុងនោះគេកត់សម្គាល់នៃប្រទេសសមាជិករបស់អាស៊ានគឺភូមាប្រកាសថាខ្លួននឹងមិនចូលរួមនៅក្នុងកិច្ចប្រជុំអេសឹមតែបើតាមសារព័ត៌មាន PBS ថៃវិញបានឲ្យដឹងថាគឺកម្ពុជាជាប្រទេសម្ចាស់ផ្ទះនៃកិច្ចប្រជុំអេសឹមក៏មិនបានអញ្ជើញមេដឹកនាំរបស់ប្រពរហាមីនអងឡាំងឲ្យចូលរួមនៅក្នុងកិច្ចប្រជុំនេះដែរដោយវាត្រូវធ្វើឡើងទៅតាមសេចក្តីសម្រេចរបស់អាស៊ានកាលថ្ងៃទី15តុលាដែលបានសម្រេចអញ្ជើញមន្ត្រីជាន់ខ្ពស់ភូមាមិនមែនជាអ្នកនយោបាយជំនួសវិញសារព័ត៌មានថៃដដែលនោះក៏បានចុះផ្សាយដោយផ្អែកតាមសេចក្តីថ្លែងការណ៍របស់កម្ពុជាជាប្រទេសម្ចាស់ផ្ទះនៃកិច្ចប្រជុំដែលខ្លួនបានទទួលក្រុមមេដឹកនាំអេសឹមគឺសម្ដែងក្តីបារម្ភខ្លាំងណាស់ចំពោះស្ថានភាពនៅក្នុងប្រទេសភូមាហើយក្រុមមេដឹកនាំទាំងអស់នោះក៏គូបញ្ជាក់ពីការគ្រប់គ្រងរបស់ពួកគេនៅក្នុងកិច្ចប្រឹងប្រែងរបស់អាស៊ានដើម្បីត្រូវដោះស្រាយវិបត្តិនៅក្នុងប្រទេសភូមាលោកស្រីនាងកញ្ញាមានបំណងចង់ចូលរួមឧបត្ថម្ភថវិកាលើកទឹកចិត្តសម្រាប់ក្រុមការងារ7 Info អាចចូលរួមបានតាមរយៈ account ធនាគារខាងក្រោមនេះដើម្បីទទួលបានព័ត៌មានទាន់ហេតុការណ៍ព្រឹត្តិការណ៍សំខាន់បទវិភាគគន្លឹះព្រមទាំងប្រវត្តិសាស្ត្រសកលសូមចូល Subscribe Channel YouTube ព្រឹត្តិការណ៍ប្រចាំថ្ងៃ7 Info